គាត់ឃើញមានមនុស្សស្រីសក់វែងពីរនាក់ណាតាយសក់ហ្នឹងណាមកដល់ដីហើយអង្គុយនៅលើដើមចេកហ្នឹងហើយមុខវិញណាមើលអត់ចូលទេគឺអង្គុយនៅលើដើមចេកហ្នឹងណាព្រាយដើមចេកដែលរឿងហ្នឹងគឺជាការចែករំលែករបស់បងម៉ៅបងម៉ៅគាត់ប្រាប់ថាអញ្ចេះគាត់ហ្នឹងគឺជាអ្នកមណ្ឌលគិរីហើយគាត់ថាពេលមួយរយៈក្រោយហ្នឹងនៅស្រុករបស់គាត់ហ្នឹងអត់សូវមានអីរកទេដល់ពេលអញ្ចឹងប៉ាហើយនឹងម៉ាក់របស់គាត់ហ្នឹងក៏សម្រេចចិត្តមកនៅភ្នំពេញហើយមកធ្វើការរោងចក្រនៅភ្នំពេញអញ្ចឹងយកទាំងគាត់ហើយនឹងប្អូនស្រីគាត់មកនៅភ្នំពេញដែរដល់ពេលនៅភ្នំពេញខ្ទង់បានប្រហែលជា5 6ឆ្នាំហ្នឹងក៏សល់លុយសល់កាក់តិចតួចហ្នឹងក៏ចង់ទៅរកស៊ីនៅស្រុកវិញដល់ពេលបងម៉ៅគាត់បញ្ជាក់ថាចេះពេលដែលគាត់ទៅដល់ស្រុកហ្នឹងណាផ្ទះរបស់គាត់ហ្នឹងគឺផ្ទះថ្មធ្វើដូចផ្ទះទៀមអញ្ចឹងណាថាផ្ទះរបស់គាត់ហ្នឹងអត់មានអីប្លែកទេនៅដដែលគ្រាន់តែថាធម្មតាផ្ទះទុកចោល5 6ឆ្នាំអញ្ចឹងវាដោះដើមឈើដើមអីដើមចេកអីហ្នឹងពីវាពីការពេញផ្ទះចឹងទៅហើយប៉ាហើយនឹងម៉ាក់គាត់គាត់អីហ្នឹងក៏នាំគ្នាឆ្កាដើមឈើហ្នឹងចេញចឹងឆ្កាដើមចេកដែលនៅជិតជិតផ្ទះហ្នឹងឆ្កាចេញចឹងទៅរួចហើយក៏បោះផ្ទះបោះអីជូតផ្ទះរៀបចំផ្ទះអីហើយក៏ធ្វើជាវាំងណូនណាដាក់ខាំងមកចាហៀងបន្ទប់បងម៉ៅមកចាហៀងបន្ទប់បប៉ាម៉ាក់គាត់ជាមួយនឹងប្អូនស្រីគាត់ដែរអាយុ5 6ឆ្នាំហ្នឹងណាដល់ពេលអញ្ចឹងយប់ទី1ហ្នឹងគេបងម៉ៅគាត់ថាចេះអាចមកពីផ្លែកន្លែងក៏បានដែរដល់ពេលចុះគាត់គេកនៅផ្ទះខ្លួនឯងសោះហ្នឹងតែគេអត់ស្ងប់សោះស្រាប់តែលឺសសំឡេងគ្រុកក្រាក់គ្រុកក្រាក់នៅក្រៅផ្ទះរបៀបដូចគេអូសអីអូសអីចឹងណាពេលចឹងគាត់ភ័យដល់ពេលគាត់ភ័យទៅគាត់បង្ហើបប្អួតមើលអត់មានឃើញអីទេដល់ពេលអត់មានអីឃើញអីទេគាត់ធម្មតាវាំងណូនហ្នឹងគាត់ក៏លឺសូប៉ាម៉ាក់គាត់ទៅជែកគ្នាអញ្ចឹងគាត់ក៏ស្រែកសួរប៉ាម៉ាក់គាត់ថាមានលឺសូសំឡេងគេអូសអីនៅក្រៅផ្ទះអត់ប៉ាម៉ាក់គាត់ក៏ប្រកែកថាមានលឺអីទេដល់ពេលអញ្ចឹងមកម៉ៅក៏គាត់សងំគេទៅពេលហើយគាត់គេកបានមកសបកធំហ្នឹងប្រហែលជាម៉ោង4ព្រឹកហ្នឹងណាលឺសូមន់នឹងរាវអ្នកផ្ទះនៅចិត្តខាងក្បែរក្បែរហ្នឹងហ៎គាត់ក៏ដឹងខ្លួនហើយគាត់ក៏ប្រហើបប្អួតមើលទៅគឺគាត់ឃើញសមោលសសមោលសស្ទងស្ទងមានមនុស្ស2នាក់ស្ទងស្ទងហ្នឹងនៅជាប់ប្អួតដល់គាត់ដេកហ្នឹងដល់ពេលគាត់ប្រហើបមើលសមោលហ្នឹងនៅតែជែកគ្នាតែអត់ដឹងនិយាយពីអីទេព្រោះគាត់ស្ដាប់អត់បានទេឃើញសមោលស្ទងស្ទង2នាក់ហ្នឹងណាហើយនឹងខ្មៅគ្រាន់តែស្លៀកសពាក់សហ្នឹងស្ទងស្ទងនៅឡើងចិត្តប្អួតគាត់ហ្នឹងគាត់ក៏ហៅប៉ាគាត់មកដល់ពេលពេលដែលប៉ាគាត់មកហ្នឹងណាសមោលពីរហ្នឹងបាត់សមោលឈឹងហ្មងអត់ឃើញអីទេដល់ពេលអញ្ចឹងព្រឹកឡើងព្រឹកឡើងហ្នឹងប៉ាម៉ាក់គាត់ប្រាប់ថាចេះឲ្យគាត់ហ្នឹងនៅផ្ទះទៅមើលប្អូនពួកគាត់ហ្នឹងទៅរកមើលនៅសាមើលរកមើលមានបន្លែមានអីឬក៏មានរបស់របរអីដែលអាចយើងលក់ចាប់ហួយបានណាប៉ាម៉ាក់គាត់ហ្នឹងចង់បើកលក់ចាប់ហួយនៅផ្ទះដល់ពេលប៉ាម៉ាក់គាត់ទៅបាត់ហ្នឹងគាត់ហ្នឹងក៏លេងពីអ្នកបងប្អូនគាត់ហ្នឹងដោយសារប្អូនស្រីគាត់នៅទូចលេងពីអ្នកបងប្អូនទៅដល់ពេលលេងបានមកសបកហ្នឹងបងម៉ៅគាត់ថាគាត់ទៅដាំបាយទុកឲ្យប្អូនអញ្ចឹងណាសម្ដាំបាយឲ្យហើយទៅពេលប៉ាម៉ាក់គាត់មកពីផ្សារមានម្ហូបស្រាប់ហ្មងដល់ពេលបងម៉ៅកំពុងតែដាំបាយហ្នឹងណាស្រាប់ឮសំឡេងប្អូនស្រីគាត់ស្រីថាចេះម៉ាក់ម៉ាឯងមកពីផ្សារវិញហីចុះណាពុកអត់ឃើញពុកមកអញ្ចឹងដល់ពេលបងម៉ៅគាត់ស្ទុះក៏ឮសំឡេងប្អូនស្រីគាត់ស្រែកដល់ពេលចូលទៅដល់គាត់សួរប្អូនគាត់ប្អូនគាត់ប្រាប់ថាឃើញម៉ាក់មកពីផ្សារអញ្ចឹងណាប៉ុន្តែឃើញដើរចូលទៅក្នុងបន្ទប់តែអត់មាននិយាយអីទេដើរធ្មងធ្មងដូចកលឹះយន្តអញ្ចឹងដល់ពេលបងម៉ៅបើកមើលទៅអត់មានឃើញមនុស្សទេមើលជុំវិញផ្ទះក៏អត់មានឃើញដែរហើយប្អូនស្រីគាត់ហ្នឹងបញ្ជាក់ប្រាប់ថាឃើញច្បាស់ណាឃើញម៉ាក់គាត់ដើរចូលទៅក្នុងផ្ទះប៉ុន្តែហេតុអីក៏អត់ឃើញដល់ពេលអញ្ចឹងបងម៉ៅក៏គាត់ថាំងប្អូនច្រឡំដល់ពេលម៉ាក់ប៉ាគាត់ណាគាត់សួរសួរទៅថាតែមិនដល់មិញទេអត់មានបានទៅណាទេដល់ពេលក្នុងយប់ទី2ហ្នឹងណាស្រាប់តែម៉ាក់គាត់គេកពេលហ្នឹងបងម៉ៅគាត់អត់មានឃើញអីទេតែដល់ពេលម៉ាក់គាត់កំពុងតែគេកហ្នឹងណាម៉ាក់គាត់ហ្នឹងឈឺបត់ជើងតូចស្រាប់តែពេលម៉ាក់គាត់ចេញទៅហ្នឹងណាម៉ាក់គាត់ឃើញមានមនុស្សស្រីសក់វែងពីរនាក់ណាតាយសក់ហ្នឹងណាមកដល់ដីហើយអង្គុយនៅលើដើមចេកហ្នឹងហើយមុខវិញណាមើលអត់ចូលទេគឺអង្គុយនៅលើដើមចេកហ្នឹងណាហើយស្លៀកពាក់ហ្នឹងរបៀបថាម្នាក់ហ្នឹងពាក់អាវពណ៌សតែពាក់ក្បិនពណ៌បៃតងទាំងពីរនាក់ហ្នឹងព្រោះហើយច្អមុខម៉ាក់បងម៉ៅទៀតអត់និយាយអីណាច្អមុខម៉ាក់បងម៉ៅហើយម៉ាក់បងម៉ៅស្រែកភ័យមែនតើណាឃើញខ្មោចស្រីពីរនាក់ហ្នឹងឈរនៅហ្នឹងគឺភ័យស្រែកហើយទាំងប៉ាបងម៉ៅទៅបងម៉ៅអីហ្នឹងរត់ចេញមកទាំងយប់ ដល់ពេលអញ្ចឹងក៏នាំគ្នានិយាយថាប្រហែលជាដោយសារតែផ្ទះរបស់គាត់ហ្នឹងទុកចោលហ្នឹងណាប្រហែលជាមានអីហ្មងដល់ពេលអញ្ចឹងព្រឹកឡើងហ្នឹងម៉ាក់គាត់ក៏ទៅសួរអ្នកចិត្តខាងថាអឺពេលដែលឡងពេល5 6ឆ្នាំដែលទុកផ្ទះគាត់ចោលហ្នឹងមានឃើញអីអត់ដល់ពេលអញ្ចឹងអ្នកចិត្តខាងគេថាចេះរៀងរាល់យប់ណាឲ្យតែពេលដែលគេទៅស្រែទៅចង្ការអីចឹងណាឬក៏ម៉ោង11ម៉ោង12យប់ហ្នឹងណាដល់ពេលគេចេញមកក្រៅផ្ទះហ្នឹងគឺគេសន្លឹងទៅផ្ទះគាត់ណាឃើញមានភ្លើងខៀវគ្រប់ពណ៌ហោះចូលភ្លើងខៀវភ្លើងបៃតងហ្នឹងហោះចូលផ្ទះគាត់រហូតហើយមកបាត់នៅគុំជែកហ្នឹងរហូតហ្នឹងដល់ពេលអញ្ចឹងម៉ាក់គាត់ហ្នឹងក៏ទៅរកគ្រូឲ្យមើលដល់ពេលគ្រូគេថាចេះពេលដែលគាត់ទុកចោលហ្នឹងណាមានព្រាយដើមចេកពីអ្នកបងប្អូនហ្នឹងមកនៅនៅហ្នឹងហើយគេមកនៅហ្នឹងពេលដែលពួកគាត់មកវិញហ្នឹងគេអត់សប្បាយចិត្តទេព្រោះអីផ្ទះរបស់គេអញ្ចឹងពួកគាត់មកដល់ពេលអញ្ចឹងគ្រូហ្នឹងក៏គេធ្វើពិធីធ្វើអីឲ្យទៅក៏នាំគ្នាកាប់ដើមចេកនឹងចោលទាំងអស់ទៅធ្វើពិធីធ្វើអីប្រោះព្រំចងខ្សែសមាអីឲ្យម៉ាក់បងម៉ៅមកផ្ទះបងម៉ៅហ្នឹងចងទាំងអស់ទៅក៏មិនដែលមានឃើញខ្មោចព្រាយបិសាចអីដែលមកលងបន្លាចទៀតដែរហើយរឿងរបស់បងម៉ៅក៏សន្មតថាចប់ត្រឹមប៉ុណ្ណឹងចាំជួបគ្នានៅវីដេអូក្រោយ។